អោសេតាមានបងអើយ
12ឆ្នាំហើយអូនប្រត់បាត់កម្មអ្វីពីអ្វីអើយមកកំចាត់ឲ្យអូនអើយប្រត់ចាប់បែកនេះបានពេលនឹងរៀមបងរងទុកអត់ស្បាយឯងពុំមានណាលហើយឲ្យធូប្រានបាត់អូនសូនឆឹងអើយពុំដឹងដានតើថ្ងៃអើយណាបានជួបគ្នាវិញThank you.
ថ្វាយបង្គំព្រះអង្គអស់ហើយសេនាឯងទាំងអស់ចូលរកកន្លែងដ៏សមគួរចុះណាដងនោះសម្ដេចព្រះស្រីលក្ខណជាគ្រាតតយល់ពលសេនាមកជួបជុំគុំខ្វល់អស់ហើយមិនកតាយក៏លើកហាត់ប្រណមបង្គំទូលថាបបិទ្ធព្រះរាមាអង្គប្រជេតថាខ្ញុំប្រកាសណានោះសូមអោនប្រានគុំខ្វល់អង្គអិនរឹងសកសានគ្រប់ប្រានចាំស្ដាប់រាជអង្ការនៅក្រាបទូលព្រះនោះនោះលើព្រះអនុជាមានបន្ទូលសួរដូច្នោះព្រះរាមក៏បើកប្រអងតបទៅវិញថាអអើល្អហើយអនុជលក្ខព្រមទាំងអ្នកស្ម័គ្រស្មោះទាំងអស់គ្នាចូលអ្នកមនីមនីប្រោញាប់ការលើកអស់កងពលសេនាត្រាឆ្ពោះទៅក្រុងអាសូរីដើម្បីរំដោះយកព្រះរាជកែមហៃសីពីដៃក្រុងរាមឲ្យបានលើទេសេនាទាំងអស់គ្នាទទួលព្រះរាជបញ្ជាក្រាបទូលyou
ពួកបាសស្វ័យមកប៉ុនប៉ងបំណងរំដោះយកក្បត់ប្រយ័ត្នតែក្បត់ក្បាលទៅវិញទួលបរិយាបញ្ជាក្រាបទូលសូមក្រាបថ្វាយបង្គំព្រះអង្គអាឡោហើយឆ្នាំទ្វាវេលានេះឯជោមកនឹងមានការអ្វីដែរប្រកាសនាថ្វាយពិសេសពេលនេះទ័ពពួកបាសស្វ័យមនុស្សសាពតក្រុងលង្កាជុំចិត្តអស់ហើយអ្នកក្រាបទូល
ាប់ពាក្យរៃរាប់ទូលប្រាប់ដូច្នោះក្រុងរៀបនសែនឈូឆេះនោះក្នុងចណាក៏បានត្រាប់បង្គាប់ថាអើពេលនេះវាដើរចូលមករកស្លាប់តែខ្លួនវាទេដូច្នេះពលរេរនោះកុំកន្តើយវេលាធ្វើសឹកនោះមកដល់ហើយហើយលើកងទ័ពចេញទៅច្បាំងតតាំងទប់ទល់នឹងមនុស្សាជាការបញ្ញាប់ចុះឬទេសនាគ្រប់គ្រប់ប្រាណទួលរៀបបញ្ជាក្រាបទូលyou
ដល់នោបាក្របីស្រីហនុមានលោកបានយល់ជាពលយៈមីដេដាស់ពេញព្រៃហនុមានគ្មានថ្មីស្រីបញ្ជាឲ្យពលពេនរាមនីមនីចូលប្រយុទ្ធឲ្យដឹងដៃដៃដូចតទៅខ្លាមិនខ្លាចស្លាប់ទេឬអីទើបហ៊ានចងស្ពានទៅត្រៀតដៃលោកលុយបរិយគ្នាក្តីខ្មាស់យ៉ាងដូចនេះសំដេចព្រះនរាយណ៍រាមាត្រៀបានលើក្រុងអសោពូនពាកមិនគួរក៏បីដូចនោះសត្វថ្លៃក៏មានបើប្រអងឆ្លើយតបទៅវិញថាណែណែធ្វើចៅបែរជាមោហោនឹងមកប្រមាថការទៀនហ៊ានត្រដីគ្មានក្តីខ្មាស់យ៉ាងដូចនេះតើអ្នកណាលោកសេតាមហាសិយា